្នាថ្ងៃនេះចំថ្ងៃសល់ថ្ងៃល្អចង់មានរបស់ពិសេសម្យ៉ាងចង់បង្ហាញប្រាប់អ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងខ្នាយយុគប្រៃនៃខ្នាយយុគប្រៃនេះគឺប្រភេទខ្នាយប្រយុទ្ធហើយខ្នាយយុគប្រៃនេះគឺបោថ្នោលតែពិសេសចំណុចពិសេសរបស់ខ្នាយយុគប្រៃនេះគឺមានដុសនឹងពួននេះពីគល់រហូតដល់ចុងតែម្ដងហើយមកជាហៀងនេះគឺអត់មានចានទេហ្នឹងហើយនេះពួនសុតតែម្ដងនេះសរសៃនឹងពួនខាងក្នុងណាហ្នឹងហើយហើយខាងនេះវិញគឺសាច់ចាស់ល្អហ្នឹងហើយនេះប្រភេទខ្នាយប្រយុទ្ធសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះចំថ្ងៃសល់ថ្ងៃល្អចង់មានរបស់ពិសេសម្យ៉ាងចង់បង្ហាញប្រាប់អ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងខ្នាយយុគប្រៃនៃខ្នាយយុគប្រៃនេះគឺប្រភេទខ្នាយប្រយុទ្ធហើយខ្នាយយុគប្រៃនេះគឺបោថ្នោលតែពិសេសចំណុចពិសេសរបស់ខ្នាយយុគប្រៃនេះគឺមានដុសនឹងពួននេះពីគល់រហូតដល់ចុងតែម្ដងហើយមកជាហៀងនេះគឺអត់មានចានទេហ្នឹងហើយនេះពួនសុតតែម្ដងនេះសរសៃនឹងពួនខាងក្នុងណាហ្នឹងហើយហើយខាងនេះវិញគឺសាច់ចាស់ល្អហ្នឹងហើយនេះប្រភេទខ្នាយប្រយុទ្ធ